ញុំទៅដល់ dealer នៅ Walser Burnsville ខ្ញុំមកស្តាប់បាយនៅ Walser នៅនេះនៅ Mary Mazda dealer បាទនៅមុខនោះ Toyota បាទហើយមកដល់កន្លែងនេះMazda បងប្អូនហាង Mazda ស្តាប់បាយមួយផ្លែចង់ដឹងមើលថាតើនៅនេះវាមាន Black Friday Sale អត់ណាបាទចង់ដឹង Black Friday Sale បាទកន្លែងហាង Mazda ខ្ញុំធ្លាប់មកថតនឹងម្ដងផែនចង់ទិញឡានប្រហែល 3-4 ឆ្នាំមុនអត់បានទិញចង់ 3-4 ឆ្នាំគឺចិត្តចូល4ឆ្នាំអត់ទិញអត់បានទិញបាទមកស្ដារនៅក្បែរផ្ទះហ្នឹងគាត់នៅ Invergrow បាទ Invergrow ហៃមកមើលតិចមើលនឹងឡានវាអត់សែលអត់បាទនេះឡានបោះ CX តើរីអានេះ CX តើរីខ្ញុំឆ្លាញ់ឡាននេះបងប្អូនខ្ញុំឆ្លាញ់មែនតើប៉ុន្តែវាអត់សូវមាន power all wheel drive ទេអានេះឡើយមែនតើបាទ Mazda បាទចង់បាននេះតើប៉ុន្តែខ្ញុំចុចចាក់តូចជាងបាទចាំមើលខ្ញុំមកទិញអត់តូចតម្លៃវានៅកន្លែងនេះបងប្អូនវាបើកបាន33 highway ហើយ series បាន26អានេះ 6 speed ទេបងប្អូនឡាននេះwow crash ណាមក crash roll over បាន4 star 5 star side pack មក crash side crash អានេះ frontal crash ហើយ 2.5 2.5 តម្លៃវា34 40បាទមក stop by ឡើយនេះសិនមើលមាន MSRP វា32 stop by យ៉ាងដឹងថាវាមាន sell មាន sell មក head drive អូខេវ៉ានេះសារមកមកសារមិនតែនអានេះអាហែច្បែកនេះមកលោមិនតែនហែច្បែកលោកគូមិនតែនវ៉ាសារមិនតែនខាងក្នុងគូមកឡាននេះដូចលី luxury ហ្មងមកណា leather វាមក leather វិញហ្នឹងវាសតានៅខាងក្នុងលោមិនតែនគូមិនតែនលោទៅទៀតអូនេះអានេះគាត់ថា all wheel drive អាថាត trim មកវិញបងថាត trim មកវិញ fly ថាត trim ពូមិនតែនអូពូមកមកនេះចូលមិនឡូយមិនតែនអានេះបងប្អូននេះទៅដូច luxury មកមកfall in love មកនេះដល់ខ្ញុំអត់ទៅអាប៊ុនសវីលអលសើទៅយកឡានប្លូដល់ប៉ុន្តែឡើងមកស្តាប់បាយហ្នឹងស្តាប់បាយទៅឡាញ់នេះបងប្អូនខ្ញុំទៅនិសានរោកដែរប៉ុន្តែឡើង fall in love with the Mazda 3 hatchback ហ្នឹងបងប្អូនថានេះ turbo បងប្អូននេះ CX5 បងប្អូន all wheel drive ហ្នឹង CX5 បាទដល់ CX5 Mazdaខាងក្នុង CX5 Glider ខ្ញុំ CX5 ស្អាតដែរបងប្អូនឡានស្អាតស្អាតមែនតើ CX5 វ៉ាវឡើងមែនតើឡើងដាក់ផ្សាយដាក់អីឡើងមែនតើអូអូនេះកង់ឡូយមែនតើនេះ 19M ហ្មងកង់ផងមកវិញបងប្អូនយកមកវិញមកដល់ CX5អូមែនតើពីគៀវហើយប្រើមកពីគៀវនេះអា CX50 បាទពីគៀវមក CX50 អូអូគូកែរស Very nice ខូលមែនដល់ឡានវ៉ា Perfect អូខេនេះខាងក្នុងវាឡងវាស្អាតយ៉ាងមួយទៀតហើយនៅមើលទៅ luxury មកខាងក្នុងវាអានេះដូចអា Mazda 3ដែរខាងក្នុងហ្នឹងអញ្ចឹងទៅហងទៅទៅហ៎មកវាមកនោះ CX90 CX90 មកនោះ CX50 CX90 គេយកអានោះមកឲ្យខ្ញុំថែត្រាយនោះបាទពីនឹងកំប្រាំងនេះចាំមើលខ្ញុំបានអាសូលជាងអានោះហាយច្បែកក្រហមហាយច្បែកណាហើយនឹងអាសេដានចាំមើលខ្ញុំតេសត្រាយក៏សំស្រួលមួយណាល្អជាងខ្ញុំយកមួយនោះ
นี่ยเสียงนายดีนะสีอันนี้สีไอ้สวรรค์ดีอันนี้เสียงนายดีบางคนเสียงนายดีอันนี้สวรรค์ดีแต่อันนี้50 CX50รูปเรียงจังก็ CX50 CX70รูปเรียงจ้ะอันนี้ CX90 CX50 โดยคณิตไปเรียงอันนี้90ว่ะ All Wheel Drive บ่มีแต่ CX90ហើយដល់នេះ CX9 ว้าวលុយមែនហើយ CX9 បងប្អូនអូចា CX9 អា90នឹងធំចូលមែនអានោះ70នេះយកឡានឲ្យថែត្រាយបងប្អូនខ្ញុំមកទៅសិតថែថែត្រាយខ្ញុំចុះចិត្តម៉ាស្ដាខ្ញុំយកម៉ាស្ដាហើយជា cancel អារោគនៅ Volser Burnsville បាទ Volser Burnsville នេះសានហ្នឹងបាទជា cancelបងសុំខ្ញុំបាទសម្រាប់ទៅថាយកឡានយកឡានម៉ាស្ដាព្រោះឥឡូវកំពុងរៀបចំវាយកថេត្រាយយកឡានឲ្យថេត្រាយ hatchback បាទ hatchback ហើយនឹង sedan តាមមួយណាជឹង feel good ជាងវាព្រោះវាវាឲ្យ good deal វាឲ្យ discount ឲ្យ the same price ធម្មតា hatchback វាថ្លៃជាង sedan ប៉ុន្តែវាថាបើសិនជាយើងទៅជិត sedanវានឹងតម្លាក់តម្លៃឲ្យស្មើគ្នានឹង sedan អានេះ turbo បងប្អូនគេហៅ carbon edition turbo power មានន័យថា250 horsepower 6 speed បាទ6 speed បាទ 2.5 liter សិន4បាទបាទសត្វម៉ាស្ដាបងប្អូនក៏យកមកនៅឡានយកមកបាទយកមក test drive សិនម៉ាស្ដាបងប្អូនតើកែតាក់មួយបងតាក់ខ្ញុំជាប់បងប្អូនគ្នា5 6នាក់តាក់ខ្ញុំជាប់បងនិយាយចាំនិយាយឡើងត្រូវខ្ញុំបាក់ស្រឹបតែឡានគាត់ហើយនោះនេះពណ៌ហ្នឹងបងប្អូនណាពណ៌ថែត្រាយនោះអត់និយាយថែត្រាយឡើយមែនតើបើហើយជួយពណ៌ហ្នឹងបងប្អូនឡានវាពងគេ discount ហ្នឹងតែគេ sell ហ្នឹងបងប្អូន sell គេឲ្យឡានលឿនចឹងឲ្យយើងថែត្រាយបាទត្រៃនេះស្អាតលេងយូរអូខូលមែនតើថេត្រានេះអាឡានសម្រាប់ថេត្រាបាទឡានវាលក់មិនមួយនឹងឬមួយក៏យ៉ាងមិនណាតម្លាន30លេខ5បងប្អូនវាបើកបាន33ទៅបាន33ទេតើប៉ុន្តែធម្មតាអាឡានធើបូបើកបាន35អានេះអានេះវាលក់តែ32បងប្អូនណាលក់32តើបានបបានប៉ុណ្ណេះខ្ញុំសាំងវាវាស្អីអានេះគេអត់តេះរងសម្រាប់ខ្ញុំឡាយប៉ុណ្ណេះខ្ញុំឡាយប៉ុណ្ណេះសំសពីនំធើបូនេះកាបណាកាបិនតំណបាត់ហើយឡាយឡាយអមនេះក្តាននេះ Company Edition ណា All Wheel Drive 2.5 អានេះដូចមែនធើបូផងបាទអានេះ non turbo តចាំបានសាំងវាស៊ីសាំងប៉ុណ្ណេះអានេះក៏ឲ្យថេត្រៃ non turbo គេមិនសួរគាត់អានេះ non turbo តមិន turbo ណាបាទ non turbo អានេះវាថេត្រៃឲ្យថេត្រៃណាត្រៃនេះបងប្អូនបើស្រួលឡើងបើឡើងនេះបើស្រួលតែតែមើលមកខ្ញុំថេត្រៃអា sedan អូ you put on the blue one right hereOh, this one non turbo 37 on highway. This one front wheel drive or all wheel drive? I'll be right back. Front wheel drive. Got a tire front wheel drive. I mean all wheel drive. Now got a tire. We probably on main line. Now we have a young tire. Pop blue, blue. Is that the one? But this man turbo. Hey, go man all wheel drive. Then. Is that the crowd? I'm going to start.បាទបាន37 front wheel drive នេះម៉ាស្ដា 2025 2.5 select អានេះគាត់ sport sedan front wheel drive អានេះគាត់ក៏ឲ្យខ្ញុំតេសហ៎បងប្អូនតេស drive តម្លៃប៉ុណ្ណេះបងប្អូនតម្លៃអាហ្នឹងតម្លៃវាតែប៉ុណ្ណឹងឯង front wheel drive មែន all បាទខាងក្នុងវាដូចគ្នាហ្នឹងដូចគ្នាអានោះដែរបងប្អូនខាងក្នុងវាមកគ្នានោះដែរ
Shit, that's good. ខ្ញុំចង់ធ្វើ dry មួយទៀតបាទអានេះទៅអីក៏ដូចអង្គុយសួរចាំហ្នឹងបានចង់ដឹងពីហ្នឹងណាមួយណាវាបើកស្រួលជាងវាខ្វាយអត់ខាងក្នុងអាមួយនោះវាឌីសូសំឡេងពេកអញ្ចឹងទៅវាឬអត់ចង់អត់សុចចូលចិត្តហែច្បែកបងមុនហែច្បែកវាអត់សុចចូលចិត្តព្រោះវាឬសូសំឡេងវាបុកពីក្រោយមកវិញព្រោះជក់ខ្ចល់វាបើកលឿនសាក់នេះមើលបើនេះបើកខ្វាយអត់ជាងយកនេះមកអូយដល់ឡានបាទបាទខាងក្នុងវាមកបងខាងក្នុងអានេះអាសំណឹងយកអាព្រីមៀមវាមានអាបូស speaker វាបាទ speaker ហើយនេះបូបូសអញ្ចឹងយកព្រីមៀមមកវាព្រីមៀមកថាបូហើយត្រង់ឡាញ់ឡាញ់នេះជូនសាមិនតឹងតាមសាមនេះបងប្អូនខ្ញុំមានឲ្យកាហ្វេ free ទេមានទឹក free បងប្អូនទឹកញ៉ាំញ៉ាំទឹក free បងអូខេមានទឹកហ្វេហ្វេទៅតាយកតែដល់ញ៉ាំស្ពេទៅហើយ I'm Sarah Butter Oh you are okay That's funny I just got a video Vanilla chocolate shot friend with vanilla hot water និយាយណាកាហ្វេឡាតេបាទកៅលត្រូវនៅវានីឡាផងសាវានីឡាសាមឆែមឆែមពីតំដប់មកណែផ្លែខាប់ឡាអ៊ីនស្តតទៅមកខ្ញុំដាក់ខាប់គេដាក់ខាប់ពីរបងតើនេះមកវាតំនឹងវាបាញ់មកនេះនឹងឡើងដាក់បានពីរហើយនឹងជិះថាពេញឡានវិញពេលហើយនឹងជិះទៅពេញឡាននៅនិសានអេណាម៉ាសដាពេញឡានម៉ាសដាម៉ាសដាហ្វ្រីបាទអឺសេដានអឺធើបូបាទធើបូឆាតបាទថ្ងៃនេះប្រពន្ធធ្វើការបងប្អូនអឺខ្ញុំមកផេសដ្រាយឡានម្នាក់ឯងទេព្រោះថ្ងៃសុខថ្ងៃធ្វើដ្រាយហើយអឺពេលរ៉ាន់ credit ខ្ញុំមករ៉ាន់ credit តែម្នាក់ឯងទេហើយដល់ពេលប្រពន្ធចេញវិធីការមកនេះមកសាញ់បាទមកសាញ់កដាស់ដើម្បីយកឡានបងសាញ់កដាស់ដើម្បីយកឡានហើយឡានហ្នឹងវាចោះឲ្យຕົង2000ដុល្លារបាទល្អមែនតើចាំ Black Friday ឯ Black Friday យ៉ា Black Friday sale បាទ Black Friday sale the whole month.ពីចោះឡោតឥឡូវវាស្វ័យរឡានខ្ញុំចង់បានទៅចោះ2000ដុល្លារនៅ Mazda នៅ Inveo ហើយចង់ថ្ងៃប៉ុនតៃស្គីវិញ Black Friday បាទចង់ឲ្យទាំងព័ត៌មានខ្ញុំអត់សូវថតអីច្រើនពេកទេលើកនេះបាទដូចមុនមុនខ្ញុំថតច្រើនលើកនេះអត់សូវថតអត់សូវបានថតទេបាទព្រោះប្រពន្ធអត់នៅប្រពន្ធអត់នៅទេម្នាក់ឯងខ្ញុំថតវាបាទខ្ញុំទិញឡានហ្នឹងប្រពន្ធនេះនេះបើកបាន highway បាន31 series បាន23 thoro បាន26សាំងអានេះធ្វើនៅជប៉ុនហ្នឹងបងប្អូនណាឡានហ្នឹងគេដាក់ engine Japan បាទ engine ធ្វើនៅជប៉ុន transmission ក៏ធ្វើនៅទៅជប៉ុនហើយ assembly វាបាទបងប្អូនអ្នក assembly វា point ហ្នឹងនៅជប៉ុនដែរបាទនៅ Hofu នេះ Hofu នៅប្រទេសជប៉ុនណា assembly វានៅជប៉ុនបាទផ្សេងផ្សេងនៅជប៉ុនខ្ញុំទិញឡាននេះដោយសារវាធ្វើនៅប៉ុននេះ premium plus បងប្អូននេះ all wheel drive គេដាក់នេះអាប់ Mazda 2.5 premium plus បាទ all wheel drive solid crystal metallic black អានេះតម្លៃប៉ុណ្ណេះបងប្អូនអឺ MO នេះហ្នឹងប៉ុន្តែវាបោកវាបោកឲ្យមកចប់មកណាមើលបងប្អូនណាបោកមកចប់មកហ្នឹងវាតម្លៃវាធ្លាក់មកដល់នេះ39ណានេះតម្លៃ total វាបងធរលវាបោកនឹងមួយ delivery មកអីហ្នឹងតម្លៃធ្លាក់មកប៉ុណ្ណេះនេះតម្លៃវាមានស្អីខ្លះក្នុងហ្នឹងហ្នឹងនេះឥឡូវតម្លៃប៉ុណ្ណេះទិញឡានបងប្អូនទិញឡានស្អាត
មែនតើណានេះលុយមែនតើនេះអត់ premium plus មកមកអានេះថាប់អត់ដុល្លារវិញវាថាប់អត់ដុល្លារថ្លៃយូរមែនតើអានេះមិនធម្មតាថ្លៃជាងគេបំផុតហ្នឹងធ្វើបោនេះតម្លៃឡានហ្នឹងបាទនេះទិញទិញពីអាហ្នឹងអានេះក៏ព្រិនយកក្រដាស់មកឲ្យនេះនៅInvogro បងប្អូនណាមកស្ដាយ Invogro បាទ Yeah the color the soul everything គាត់ព្រិនយកមកឲ្យខ្ញុំទាំងអស់តាឡានក្នុងមានស្អីខ្លះបាទនេះតាមចៃម្លេះបងប្អូនដឹងទិញបានឡានបងប្អូន39បាទ39ថោកជាងអារ៉ូការ៉ូកំឡុង40ហ៎បាទ good deal បងប្អូនទិញឡានកញ្ចុះឲ្យជិត2000មិនឡប់2000ទេអាមុនឡប់2000បាទក្រោយខ្ញុំចូលចិត្តទៅវាធ្វើនៅជប៉ុននោះបើធ្វើនៅប៉ុនទៅវាចុះបាន2000ឡាននេះគេឲ្យ good deal បាទលើសគេឲ្យតម្លើងឲ្យ1000ដុល្លារពីលើបាទគេតម្លើងឲ្យ1000ដុល្លារពីលើអានេះថាវាបានច្រើនជាងនៅអា Volser Burnville dealership ហ่าឡាយ Nissan ហ្នឹងមកស្ដាននេះគេឲ្យថែម1000ឲ្យ request វាគេថាបើសិនជាវាថែមឲ្យ1000ពេញឡានវាមិនថាយេអត់ពេញបានឥឡូវទៅឯវ៉ាន់នៅក្នុងឡានហ្នឹងចេញខ្ញុំយកវ៉ាន់ចេញពីឡានព្រោះយកឡានថ្មីយកទៅដាក់ឡានសខីគេឲ្យមកបងណាម៉ាសដាមានដាក់ម៉ាសដាគេឲ្យខីមកវិញហើយខីគេអាចយើងអាចប្រើ remote start ចេញពីទូរស័ព្ទទៅបានបាទគឺយើងគេអត់ឆាចលុយទេ3ឆ្នាំដំបូងហ្នឹងអត់ឆាចលុយទេបាទតែគាត់និយាយមិញដូចយើង forever ហ្នឹងមិនណាយើង start ឡានពីទូរស័ព្ទហ្នឹង start ពីកន្លែងណាក៏បានណាបាទគេហៅ engine remote start ចេញពីទូរស័ព្ទយើងទៅហើយអ្នកណាមកប៉ះពាល់ឡានយើងវិញវា alert on ទូរស័ព្ទយើងហ្មងបាទព្រោះឥឡូវវា app វាកណិចូលបានហើយគាត់ក៏សិតអបឲ្យហើយហ៎សិតអប app អីឡើយកណិចូលបានហ្នឹងបាទចូលទៅអ្នកណាធ្វើអីញ៉ាញ់មួយឡានយើងវា alert ឲ្យយើងទូរស័ព្ទយើងហ្មងបាទមកប៉ះពាល់ឡានយើងហ៎បាទហើយអ្នកណាចង់លើកឡានលើកអីមកកោះមកបើកទាបើកអីហើយពេលឡានឡាក់មិនឡាក់នេះវាប្រាប់ឲ្យដឹងហ្មងបាទនៅលើទូរស័ព្ទទាំងពីររបស់ប្រពន្ធខ្ញុំផងបាទខ្ញុំផងបាទបងមានមកទីណាមកខ្ញុំចូលបងបានឡានហ្នឹងណាតែប្រមហ្នឹងខ្ញុំចូលឡានព្រោះដោយសារតែឡានវាធ្វើនៅជប៉ុនអាសេដាននេះវាអត់ធ្វើនៅជប៉ុនអានេះវាធ្វើនៅជប៉ុនហ្មងបងបាទសារឡាននេះធ្វើនៅជប៉ុនវាហៅអាសំដីនៅជប៉ុនអិនជិននេះនៅជប៉ុនឆានមីសិននេះនៅជប៉ុនជាមួយស្ពីដហ្នឹងបងអានេះ turbo horsepower 250 horsepower 250 horsepower ហើយអាសំឡេងនៅប៉ុនគេអាសំឡេងនៅហូហ្វូជប៉ុនអាសំឡេងនៅជប៉ុនហើយបងសំជាសំឡេងនៅជប៉ុនអស់ហើយបានឡានភាសាវាមាន11ហ្នឹងភាសា11ហ្នឹងត្រូវបង Skyline G turbo all wheel drive all wheel drive all wheel drive ឯកង់លឿននេះកង់លឿននេះកង់នេះដូច18 inch មិនចាំបានទេមកដូច18 inch កង់នេះកង់ស្អាតណាស់ brick stone carbon edition mà carbon edition còn glossy lại piano gloss mà nó là nên là cái đó cái lắc cho bật mình mình ăn lắng ó cái lắng đời xa khiom reserve chẳng cái lấy ở châu đó bạn cô khiom tính hay ta tính tới bị soul rồi đặt soul rồi chẳng là vì mình à cho ចំណាយចូលបានទេបាទចូលចូលកុំអាឡាមស្រេចបងខ្ញុំក៏ខ្ញុំទៅតាមឡានហ្នឹងមួយហ្នឹងបានយកចាំរើអីវ៉ាន់ចេញពីឡានហ្នឹងមិញទាំងអស់គេឲ្យស្បោងឬវ៉ាន់មិនសល់តាមឡានហ្នឹងឥឡូវរងចាំប្រពន្ធចេញទៅការមកដល់ឥឡូវមកសាញ់អាប់កដាស់ពូគេរ៉ាន់ credit ឲ្យអស់បងពួកខ្ញុំស្គាល់ខ្ញុំឡើងដល់ទៅ815ស្គាល់ហើយស្គាល់ហ្នឹងស្គាល់អេសលិនស្គាល់ពេលពីខ្ញុំណា
ពេលទីឡើងមកខ្ញុំរន់បានព្រោះរបែងវាប្រាប់ឲ្យឃើញវាអាប់ដេតឲ្យរាល់ខែទៅថា Lady Score បានមកទៅអំពីប្រព័ន្ធទាំងទី qualify ទីឲ្យបានដល់ injury នេះគឺដល់2025 Master ដល់2025ស្អាតអស់តមកពណ៌ខ្មៅទៀតវាមានខាងក្នុងពណ៌ក្រហមប៉ុន្តែវាថាវាអត់មានហោះវាអត់មាន available ទេវាព្រោះវាលក់អស់ទៅវានៅសល់តែពណ៌ក្នុងពណ៌ខ្មៅពណ៌ខ្មៅក៏ជួយចិត្តដែរបាទពណ៌ក្រហមក៏ជួយចិត្តពណ៌ខ្មៅវាប៉ះនេះក្រហមខាងក្រៅហើយមិនចាំបាច់ក្រហមខាងក្នុងទៀតទេបាទខាងក្រៅវាក្រហមហើយមិនចាំបាច់ទេអូយមិនតែថតមើលជិតថតទេបាទខីនេះវាមានចុចនឹងជំនាញហ្នឹងបាទនេះអានេះពណ៌ឆ្វាំងអានឡាក់អានឡាក់វាអត់មានអេមឺជិនស៊ីអត់មានអេមឺជិនស៊ីប៉ាត់ដឹងទេអូខេអានេះបាទនេះកន្លែងមានប៉ាត់ដឹងគេហើយនេះនេះយើងមករីមូវធឺនស្វីចរីនេះស្វីចមកយើងអាចដកអាហ្នឹងចេញជាខីខីនឹងក្នុងហ្នឹងសម្រាប់អេមឺជិនស៊ីឡាក់អីហ្នឹងគេលោវាអស់រ៉ាន់អត់បេតរីអញ្ចឹងទៅឡាក់ឡាននេះឡាក់ជាប់វាអត់មានសោចូលឡានចូលអីយើងអាចបាទវាអាចនេះបានយើងអាចធើននេះបាទស្វីចហ្នឹងស្វីចហ្នឹងបាត់ដឹងរ៉ៃនេះស្វីចហ្នឹងធើនទៅលោកដៃយកអាគុនសោផ្សេងគុនសោធ្វើកន្លែងផ្ទះហីបាទហ្នឹងយកគុនសោផ្ទះរុញហ្នឹងចូលមកកន្លែងមកយើងអាចដកខីវិញចេញបានចាក់ដួបានណាអញមើលចឹងស្រួលនេះគេ remove the take fry take បាទ fry take នេះគេ remove មកឲ្យខ្ញុំបងបាទ fry take របស់គេបាទនេះខ្ញុំទិញ2025 Mazda 3ហ្នឹងបងបាទ2025នេះ premium ហ្នឹងទិញ premium plus ទៀតបងបងអា top of the line ហ្មង full បាទ full feature ហ្មងបាទ full package ហ្មងនេះអានេះ optional equipment បាទ optional គេដាក់ចូលមកនេះតម្លៃវាឡើងទៅដល់39បាទតម្លៃឡើងដល់39តម្លៃ MOP ណា MSRP វានឹងទៅដល់ $69.50 ដល់តម្លៃវាថែម Premium Package វាមកហ្នឹងណា Premium Plus Package ហ្នឹងគេដាក់ Premium Plus Package អញ្ចឹងវាថែមអញ្ចឹងឯងនេះថែមឲ្យមកជាប់មកជាប់មកបានតម្លៃណាពីហ្នឹងខ្ញុំមកថាយកសដែនតើបងប្អូនខ្ញុំថាយកសដែនសដែនវាស៊ីសង់តិចជាងនេះប៉ុន្តែបើសាសដែនហ្នឹងវាអត់ធ្វើនៅស្រុកអាមេរិកស្រុកជប៉ុនហ្នឹងវាធ្វើនៅអាមេរិកហើយ engine វាមកពីនេះ engine វាមកពីជប៉ុន transmission វាមកពីមីស៊ីកូហើយដល់ពេល no engine វាមកពីជប៉ុន transmission មកពីជប៉ុនប៉ុន្តែវា assembly នៅអាមេរិកតែមួយនេះអត់ទេមួយនេះ engine របស់ជប៉ុនត្រង់វិញមកជប៉ុនហើយវាអាសាំលីនៅជប៉ុនហ្នឹងស្រាប់តែជប៉ុនវាធ្វើស្អីក៏ដោយគឺល្អទាំងអស់ហ្នឹងខ្ញុំជឿជប៉ុនអាសាំលីអាសាំបូប្រដាក់ល្អហើយ production វាល្អខ្ញុំសូមអរគុណឡានធ្វើហៅថាបានឡានបបប្រានេះសិនហ្នឹងមកស្មាល្អណែនខ្ញុំមកឡានវាសាំលីខ្លាំងបានខ្លះគេប្រើខ្លះអ្នកខ្លះគេប្រើទៅយើងថាខូចវាមិនខូចងាប់ឡានងាប់នេះខូចហ្នឹងបាទវាទៅវាបិទអត់បានចិត្តអអីហ្នឹងហើយទីសូសំឡេងវាវាចាក់ទៅវាមាន60 turbo charge horsepower 250 horsepower នេះរាល់ថាថានេះ powerful មែនទែនមាន sunroof moon roof ហើយមានមានអីមកចប់ហ្មងណា full full premium package ហ្នឹងមកមកសត់របស់វាហ្នឹងអាមកញ៉ាំមកប៉ុននេះគេយកមកហ្នឹងបាទយកមកនេះឡាននេះមិញហ្នឹងតែហ្នឹងយកមកហើយបានហើយគេសម្អាតឡើងស្អាតអស់ហើយបាទស្អាតហើយស្អាត perfect ហ្នឹងបាទលុយមែនតើមើលពីក្រៅទៅអូ perfect ហ្នឹងថតពីកណ្ដាលក្នុងទៅតោះវាកណ្ដុំទៅគេយកទៅក្លីននៅនេះទៅយកទៅ wash ដាក់ shampoo អស់ហើយប្រពន្ធបើកឡានចូលទៅហាន់ណាបាត់ច្រឡំ dealer បាត់មកដល់ហើយ
មកដល់បាទឡានមកដល់បាទអឺព្រះនេះខ្ញុំថតឲ្យមើលម្ដងទៀតបាទពេលយប់បាទយប់ហ្នឹងល្ងាចឆ្លងបាទម្ដងប្រពន្ធមកដល់ហ្នឹងបាទនេះអាខាននោះអា Chevrolet អាខាននេះនេះនេះឡានខ្ញុំទិញហ្នឹងបងណានេះឡានទិញបានបានឡានថ្មីខ្ញុំបាទបាទធ្វើនៅជប៉ុននឹងអស់អាសំលីស្អីស្អីនិយាយតាតាមកប្រេកវាខាងក្រោយបាទ Des បាទ Des ប្រេកដែរ18អញអានេះ18អញទាំងអស់មកដូចគ្នា18អញនេះឥឡូវប្រពន្ធមកហើយទៅសាញ់កដាគេរ៉ាន់ credit ហើយអស់ហើយបងប្អូនគេរ៉ាន់ credit បាន credit បានហើយគេព្រោះវាអស់ហើយបងគាត់ថាត្រូវការសាញ់ដើម្បីទទួលយកឡានសាញ់ដើម្បីpayment បាទ make payment Sprite នោះនោះនោះអាកោនមកណាស់បងអាកោមើលមើលអាកោនមកណាស់បងគេលៀងស្អាតអាកោធ្វើនៅជប៉ុនហ្នឹងអស់នេះប៉ុនមកទិញកុំអីយកអា sedan អា sedan វាធ្វើនៅអាមេរិកអត់ចង់បានអានេះ can start start ឲ្យ stop ទិញពីទូរស័ព្ទទៅបងប្អូនណា unlock នេះ unlock lock ឃើញណា unlock អានេះអាឡំអាឡំស្រ័យយើងចង់ជិះអាឡំស្រ័យឲ្យស្រ័យពីចងាយបងប្អូនណាគេក៏ដាក់បាសម៉ាសដាហើយយើង log in ណាគេដាក់វីដេអូកូបើមានណាមកប៉ះពាល់ឡានយើងវានេះគេដាក់ stair alert វាក៏ stair alert បានបានselman គាត់ពង install នេះឲ្យខ្ញុំ install license plate ឥឡូវវាឡំហ្នឹងនេះប៉ះឡានហ្នឹងវា alert ឲ្យយើងបងប្អូន install អញ្ចឹងវាលើកបានបានឡានបងប្អូននេះក្រដាសស្នាមបាទនេះក្រដាសស្នាម registration card ហ្នឹងបានឡានហ្នឹងបាទ enjoy បងប្អូន happy បាទ happy life អូខេបានឡានបងប្អូនឡានខ្ញុំបាទឡានក្រដាសស្នាមអូបងប្អូនសុបាយចិត្តបានឡានថ្មីបាទឡានក្រហមទៀតបោះចំឡានក្រហមទៀតបងប្អូនអូខេបើតាមបងមកចឹងបើតាមខ្ញុំចូលឡានខាងណាបងប្អូនបាទចូលមកឡានបងប្អូនចូលឡានខ្ញុំចាប់បានធ្វើដំណើរបាទវិញទៅបងប្អូនជួបគ្នាវីដេអូក្រោយមិនឲ្យថាជួបគ្នានៅពេលទៅញ៉ាំអីបាទសិនទៅទៅញ៉ាំអីបន្តិចបាទបានឡានថ្មីហើយណាបងទៅញ៉ាំបាទនៅខាងក្នុងនេះបងប្អូនណាពេលល្ងិតបងប្អូនណាបាទល្ងិតបាទបាទល្ងិតអញ្ចឹងឯងបាទពេលល្ងិតបាទបងខ្ញុំចេញឡានតើចាំខ្ញុំយកពេកបាទនេះ350នេះបងប្អូន350ខេមរ៉ាបងប្អូននេះទៅមុខវិញនេះចាំឡានទៅមុខវិញនៅឲ្យមើលឃើញឡើយបាទនេះខ្ញុំបានទៅមុខវិញណាឲ្យមើលឃើញឡើយបងប្អូននេះឡើយនេះ check surrounding for safety បាទឡើយមែននៅឃើញឡើយតើនេះឥឡូវបាត់ហើយចូលមិនទុកចោលបានយូរដែរណាកំលែងមកវាបានឡានថ្មីនាំប្រពន្ធមកញ៉ាំបាយបងប្អូនមកញ៉ាំបាយអើយមិនឡានបាយបងប្អូនញ៉ាំបាទហេសបងប្អូន happy បងប្អូនអូនោះផ្លែទីភ្លើងបងប្អូនបាទបានឡានថ្មីខ្ញុំអួតលើយងបងប្អូនព្រោះមានមិត្តភក្តិគេថាខ្ញុំជួយចិត្តអួតគេថាអួតខ្លួនឯងចឹងអត់សូវមានតម្លៃទេតឲ្យគេអួតឲ្យខ្ញុំថាអូចាំតើសុកកលើចាំគេអួតឲ្យយើងតើបើយើងមិនអួតខ្លួនឯងទេមានណាអួតឲ្យយើងទេស្រុកនេះស្រុកខ្មែរក៏ដោយស្រុកអាមេរិកក៏ដោយគ្មានណាអួតឲ្យយើងទេគេថាជួយចិត្តអួតខ្លួនឯងចឹងអត់សូវមានតម្លៃទេចង់ឲ្យមានតម្លៃតឲ្យគេអួតឲ្យខ្ញុំថាអូចាំតើដូចកែមលៃចឹងតម្រងគេអួតឲ្យស្លាប់បាត់ហើយហ្នឹងស្លាប់បាត់ហើយអួតឲ្យបានកាយទៀតពួកកែមលៃក៏ស្លាប់បាត់ហើយហ្នឹងអូនហ្នឹងស្រាប់ហើយមិនចឹងហើយស្លាប់ហើយមិនដឹងថាគេអួតរឿងកែមលៃអីស្នេហាជាតិស្អីចាំបាច់អីព្រងចាំឲ្យគេជងចាំស្លាប់ហើយឲ្យគេអួតឥឡូវអួតខ្លួនឯងមុនស្លាប់អ្ហានិយាយលេងបងនិយាយលេងខ្ញុំលើកយកមកនិយាយលេងបងណាគេកាប់អត់បាទខ្ញុំបានណាំថ្មីមកសុបាយចិត្តបងប្អូនពីអ្នកប្រពន្ធឡានសរោម៉ៃខ្ញុំសរោម៉ៃប្រពន្ធខ្ញុំតិចបងប្អូនប្រពន្ធតិចចូលមកតិចសង្អីមកញ៉ាំទៀតហ្នឹងណាអូញ៉ាំទៀតហើយបាទចេញពីទីមកមិញញ៉ាំទៅ
ចេញពីទិញឡានមកហ្នឹងមកចេញពីទិញឡានមកខ្ញុំមិនហ៊ានបើកឡានលឿនខ្ញុំបើកតាមថោនតាមថោនផ្លូវតូចតូចផ្លូវខ្លីខ្លីតិចតិចទៀតទៀតបីតើនេះថាលឿនយឺតយឺតព្រោះឡានហ្នឹងវាត្រូវការប្រេកប្រេកអិនជិនណាត្រូវការប្រេកអិនជិនមកជិនវាត្រូវការបើកបាន500ម៉ាយមិនអាចបើកយឺតបានដល់បីកុំអោយលុបសារផោវកាលណាតែខ្ញុំបើកខំពេកនៅពេលដែលឡានវាត្រង់ម៉ាយឡានត្រង់ម៉ាយខ្ញុំបើកខំពេកគឺអោយលុបសារកវ៉ាត់នៅលើពីស្ទឹងវាហើយនឹងអាសិលិនដឺវិញចូលលុបសារខ្ញុំចង់អោយផោវបានប្រើបានផោវបានខ្ញុំទៅប្រេកអិនជិនសិនប្រេកអិនជិនខ្ញុំបើកវិញវិញយឺតយឺតយឺតសិនណាបាន500ម៉ៃសិនខ្ញុំហើយតែនេះក៏ប្រព័ន្ធនេះប្រតិការបើលេងលេងលេងហើយប្រព័ន្ធបាយប្រតិការថ្ងៃថ្ងៃថ្ងៃទឹកតែមកបើលេងខែតិចតិចអង្គរចូលមកមានសំណឆញនៅខាងក្រៅខ្ញុំឡាយថតវីដេអូថតទៅឈរចាំទៅញ័រឡើងចិត្តប៉ាប់មកអីឡើងចិត្តប៉ាប់ហើយឡើងចំណាប់ឯណាខ្វាយហើយគេញ័រឡើងរំញ័រឡើងអីញ័រឡើងរំធត់ខ្ញុំមិនមែនរំធត់រំធត់ភ័យវិញបន្តថានអានឹងនេះបកខំហ្នឹងគេញ័រឡើងស្អីគេញ័រតាត់តតអត់តតមិនរតតអីតតតតតខ្មែរតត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 ញ័រឡើងតតតខ្ញុំមិនសុបាយបងខ្ញុំវឡានខ្ញុំនេះនេះអូនមិនឯងថាខ្ញុំអ្នកជីប៉ុន្តែងាតទៅឲ្យប្រពន្ធជីហើយសាកមើលងាតទៅឲ្យបើទៅធ្វើការហើយណាបានមិនចឹងហើយបើកលេងលេងលេងតាមថោនលេងលេងអញ្ចឹងជំនឿថាខ្មែរមែនមកដល់អាមេរិកដងដងអញ្ចឹងណាចូលចិត្តប្រើពាក្យថាអ្នកអាមេរិកអ្នកណាឬអ្នកណាទៅរស់នៅប្រពាក់ដូចគេអញ្ចឹងហើយគាត់និយាយថាប្រពាក់ដូចគេភាសាតែសម្រាប់អាមេរិកនេះទិញអីក៏ប្រពាក់គេដែរតាមក៏ប៉ុតទៅខ្ញុំ pay off បានបងប្អូនឡាន pay off បានតែហើយខ្ញុំ pay off បានពោះឡានខ្ញុំ2បាទខ្ញុំ2បាទខ្ញុំ1ខ្ញុំ1ខ្ញុំ pay off 2ទៅហើយដល់ពេលដល់ទិញទី2នេះខ្ញុំអាចជួយលុយឡានដែលខ្ញុំ trade in ហ្នឹងឲ្យទៅវាហើយខ្ញុំអាចយកលុយ pay off បាទប៉ុន្តែគាត់ថាយើងចង់អាពីល trade ថាយើងចង់យកលុយទៅដើរលេងណាអីធ្វើផ្សេងហ្នឹងណាប៉ុន្តែគាត់ចង់និយាយថាឡានយើងមិនចេះពាក់គេមួយជីវិតទេបងប្អូនឡានវាចំណាប់3ឆ្នាំទៅ5ឆ្នាំទៅគឺគេអស់អញ្ចឹងយើងអូនឡានហ្នឹងក្រោយពី5ឆ្នាំហ្នឹងយើងនិយាយថាយើងគិតថាយើង5ឆ្នាំគឺឡានរបស់យើងមកដល់ខ្ញុំមិនបានខ្ញុំបង3ឆ្នាំទៅឡានហ្នឹង2អានិសាន Ultima 1អានិសាន Ultima សត្វថ្មីទាំង2ខ្ញុំបង3ឆ្នាំទៅបងអស់ដល់ចឹងពី2001បាទខ្ញុំបងអស់ទាំង2001 2000មកហើយ2004ចិត្តចប់2005ហើយអត់ដឹងថាយើងអាចទិញឡានដែរណាស់អស់បានហើយឡានទិញ30ចិត្តរបស់ខ្ញុំនៅឯរបស់ឯងខ្ញុំមិនចង់ឡានទេខ្ញុំយក credit អញ្ចឹងខ្ញុំធ្វើមិនទៅតែខ្ញុំយកទុកលុយដើរលេងអញ្ចឹងប៉ុណ្ណាថារបស់ដែលយើងជិះពាក់យូរមានផ្ទះហើយតែមានពាក់ដល់ទៅ30ឆ្នាំបាទ30ឆ្នាំរហូតដល់យើងស្លាប់ទៅវិញអញ្ចឹងយើងបែងគាត់បែងយើងស្លាប់ហើយមកផ្ទះនោះបងមកបាក់តែប្រាគេមានប្រូក្រាម15ឆ្នាំដែរតែខ្ញុំចង់មកតែ15ឆ្នាំណាវាច្រើនហ្នឹងជាទូទៅហ្នឹងជាពាក់ផ្ទះទេឡានអ្នកខ្លះក៏ជាពាក់តែខ្លះមិនជាពាក់ទេអ្នកដែលជាពាក់ជាច្រើនគាត់ដូរថ្មីបើបាន2 3ឆ្នាំមក5ឆ្នាំអស់ត្រង់ទីទៅដូរថ្មីអញ្ចឹងបើយកឡានចាស់ទៅជួយគេមិនមែនថាយើងបងអត់ផងអស់តែនេះទៅវាតតតអញ្ចឹងយើងទៅភ័យមិនដល់ហើយគាត់ចឹងជំនឿបាត់ចឹងអញ្ចឹងហើយគាត់ជំនឿថាវាជាពាក់មែនប៉ុន្តែมันយូរទេតែ3ឬ5ឆ្នាំភ័យអស់ជាទ្របរបស់យើងជារបស់យើងហើយ4 5ឆ្នាំតែឡាននឹងថ្មីចាស់ហើយយើងបាក់ខែវាអត់ថាបានខ្ញុំបាន7ឆ្នាំកន្លះតែថ្មីចាស់ណាខាងក្នុងនៅស្អាតចាស់អត់មានហើយឬឡប់វាប្រឡាក់អត់មានគ្រឹះអត់មានខាងក្រៅវិញណាខាងក្រៅគេបាក់ទ្វារប៉ះកិច្ចចាក់ពួកជំនុំស្នាមប្រឡាក់តែទួយវិញមាន
តែឡាននៅថ្មីចាស់នៅឆ្នាំនៅបោះចាស់ហើយមិនសានអត់ទេណាថាតែខុសទៀតពេលអស់តែខុសទៀតចង់និយាយទៅថាអត់ទេជាពាក់គេមែនប៉ុន្តែយើងពេលអស់អឺលីបាទពាក់គេស្អីក៏ទិញពាក់តែទិញពេលហើយពេលអស់វិញណាមិនទិញពាក់ពាក់មួយជីវិតណាបងប្អូនអត់អត់មានពាក់មួយជីវិតទេពាក់មួយជីវិតមានផ្ទះអូខេសឡមកហើយសឡខ្ញុំចូលចិត្តបងប្អូនសាច់គោបាទបាទសាច់គោបាទសឡំជូរប្រៃសាច់គោបាទឆ្ងាញ់ហើយក៏ខ្ញុំធ្វើដែរអូខេបាទហើយសោះនេះបានមកប្រៃហើយអូខេនឹងទៀតហើយ fresh chili ដែរបងប្អូន fresh chili បាទ fresh chili មកនេះហើយអឺចលីខ្ចីខ្ចីបាទចលីខ្ចីខ្ចីបាទចាសបាយចិត្តពេលអោពេលសបាយចិត្តរំភើបហ្មងរំភើបបាទបានលោអ៊ីនជេទេបងប្អូនលោអ៊ីនជេវាស្គាល់ខ្ញុំមកលើ800ណោះ800ចាំតបស្គាល់credit score ចាំមកជួយចិត្តទិញវាពូលគ្រីសាយហ្នឹងពាក់ទិញបានពាក់ទិញឯងពាក់ហ្នឹងដោយសារកាលណាតែយើងបានហាយ credit score ពេលយើងទិញបានមក low interest low interest ទិញបានទិញពាក់ហ្នឹង low interest បានឯងល្អមែនចាំមកជួយចិត្ត build up credit ហ្នឹងនេះមកឲ្យបាក់ពីមុំហ្នឹងត្រីត្រីបាទសិនមកហើយយើងហៅតែប៉ុណ្ណឹងដែរមានមកមុខទៀតចុះតែមិនដឹងហ៎ល្អទាំងដាក់ឲ្យទាំងគៀមតិចហ្នឹងគៀមតិចអូដាក់នេះអូនដាក់ដកខ្សែខ្ញុំចេញទៅសមមុខទៀតសរេឲ្យដាក់មុខទៀតហើយអូខេរៀបរាយទៀតអូខេមានមីរ៉ូរីទេប្រូបលីនេះឆាននេះប្រូបលីមកហើយពី10ឡាម៉ាញ់ម៉ាញ់មិនបុកដាក់ខ្ញុំនឹងអាណាប្រហែលម៉ាញ់ខ្ញុំចាំអត់អស់តែនេះវាអត់ខ្ញុំដាក់ប្រៃឲ្យដឹងទេប្រកិតលុយបានវាប្រាប់ហើយគេចឹងប្រកិតលុយបានសាប្រៃឆ្ងាញ់មែនតើជូរឆ្ងាញ់ហ្នឹងគេចាំត្រីគេនៅស្គូអត់ជូរឆ្ងាញ់ណាស់វាតែគោហ្នឹងអត់ទេ